នៅពេលដែលអ្នកទាំងអស់គ្នា edit រូបចង់គូរកំវង់ឬក៏សញ្ញាព្រួញឲ្យគេមើលអីយើងគ្រាន់តែ draw បែបធម្មតាចេញមកអត់ស្អាតទេបងប្អូនអរគ្នាទៅដូររបៀបថ្មីកន្លឹះងាយងាយពី iPhone តែបន្តិចទេតោះទៅមើលទាំងអស់គ្នា មុននឹងទៅដល់ថាគេធ្វើមិនឡៅលឿន Original ដែលជាផលិតផលដេដែលកូនខ្មែរសុខសាន្តគឺមាន promotion ពិសេសនៃខួបគម្រប់5ឆ្នាំមានបញ្ចុះតម្លៃរហូតដល់15%និងទិញខោមួយថែមខោខ្លីមួយទិញ10ថែម10 ជាដំបូងយើងថត screen ថត screen ក៏បាន edit ក៏បានអញ្ចឹងយើងចុចអានេះមកឧទាហរណ៍ថាយើងចង់គូរកំវង់ឲ្យគេដឹងថាយើងចង់បង្ហាញគេកន្លែងហ្នឹងអញ្ចឹងនេះគូរកំវង់ហើយយើង scope ឲ្យជាប់នេះវានឹងចេញមូលអ្នកនរគ្នាឃើញទេបើសិនជាជ្រុងក៏វាចេញជ្រុងដែរចាំមើលខ្ញុំគូសជ្រុងហើយយើង scope វាមកស្ទុះឲ្យជាប់មកវាចេញជ្រុងហើយបើសិនជាយើងចង់គូសញ្ញាព្រួញយើងគ្រាន់តែធ្វើអញ្ចេះមកកាច់អញ្ចេះតែបន្តិចមកគឺសញ្ញាព្រួញនឹងប្រែជាត្រង់តែម្ដងបងប្អូនឃើញទេអញ្ចឹងអ្នកទាំងអស់គ្នាអាចគូជារៀង5ជ្រុងក៏បាន6ជ្រុងក៏បានបែបនេះចាំមើលនេះវានឹងចេញរូបបែបហ្នឹងមកហើយគឺងាយងាយមើលមកបែបស្អាតតែម្ដងបើយើងធ្វើគូធម្មតាគឺវាអត់ស្អាតទេបងប្អូនអរគ្នាឃើញទេអញ្ចឹងអញ្ចឹងយើងអាចគូហើយយើង scope មកស្ទុះ scope មកស្ទុះគឺវាចេញបែបស្អាតអញ្ចឹងអ្នកនរគ្នាតែប៉ុណ្្នឹងជាការស្រេច។